លាយពណ៌ color ប្រេងបាទលាយ color ប្រេងគូសគំនូរូបផ្កានៅលើថោពុកម៉ែបងប្អូនបាទដាក់តាំងលើថោពុកម៉ែបងប្អូនបាទគោរពជំរាបសួរលោកតាលោកយាយពុកម៉ែអ៊ំពូមីងទាំងអស់គ្នាពុកម៉ែបងប្អូនបាទថ្ងៃនេះដែរខ្ញុំមកគូផ្កាបាទហើយចែកជូនដល់លោកតាលោកយាយពុកម៉ែអ៊ំពូមីងបាទហើយចង់ពឹងទៅលើលោកតាលោកយាយពុកម៉ែអ៊ំពូមីងម្នាក់មួយពុកម៉ែបងប្អូនបាទជួយ share វីដេអូរបស់ខ្ញុំ follow អឺ like comment និង share ម្នាក់មួយផងពុកម៉ែបងប្អូនបាទដើម្បីឲ្យបានអឺវីដេអូនេះចែកចាយទៅលើសង្គម Facebook បាទហើយឲ្យ share នេះគឺដើម្បីឲ្យពុកម៉ែបងប្អូនបានឃើញបាទបងប្អូនយើងដទៃទៀតដែលគាត់មិនទាន់បានឃើញពីវីដេអូរបស់ខ្ញុំឲ្យពួកគាត់បានឃើញបើសិនជាគាត់ចង់បានគំនូយកទៅតាំងនៅគេហដ្ឋានបាទតម្លៃធូរថ្លៃបាទអាចមើលនៅក្នុង page របស់ខ្ញុំពុកម៉ែបងប្អូនបាទអាចមើលក្នុង page របស់ខ្ញុំបាទមានគ្រប់ប្រភេទបាទមានទេសភាពអង្គរវត្តបាទមានរូបផ្កាជាដើមពុកម៉ែបងប្អូនអញ្ចឹងថ្ងៃនេះខ្ញុំមកគូសគំនូផ្កាលើថោបាទខ្នាត37ពុកម៉ែបងប្អូនបាទអញ្ចឹងមានតែពឹងទៅលើលោកតាលោកយាយពុកម៉ែអ៊ំពូមីងបាទជួយ share ម្នាក់មួយផងបាទដំបូងគឺ follow like comment និង share បាទដើម្បីឲ្យ page របស់ខ្ញុំបានរីកហើយមានអ្នកផ្សេងពីលោកតាលោកយាយទៀតគាត់បានឃើញបាទហើយជាចុងក្រោយក៏សូមជូនពរលោកតាលោកយាយពុកម៉ែអ៊ំពូមីងបាទជួបតែសំណាងល្អរកស៊ីទទួលទានមានបាននិងធ្វើដំណើរសូមឲ្យសុខសុវត្ថិភាពទាំងអស់គ្នាពុកម៉ែបងប្អូន។